ជម្រាបសួរស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល YouTube Imad TT ចានៅពេលនេះផងដែរសូមលើកយកនៅព័ត៌មានសិល្បៈមួយដែលដាក់ចំណងជើងថាវ៉ាវអតីតបវរកញ្ញាគឹមអេណាទទួលបានកូនភ្លោះហើយថែមទាំងក្រុងឈុតបុរាណដ៏ស្រស់ស្អាតទៀតចាអញ្ចឹងនេះគឺជាតារាសិល្បៈយើងមួយដួងទៀតហើយដែលទទួលបានចំណងដៃនៅកូនភ្លោះចាដូច្នេះតាមដានទាំងអស់គ្នាជាមួយនឹងព័ត៌មានលម្អិតរបស់យើង ការពីពេលថ្មីថ្មីនេះអតីតបវរកញ្ញា Miss Cosworth ឆ្នាំ 2018 និងជាពិធីការនីប្រចាំប៉ុស្តិ៍ទូរទស្សន៍ BTV បានចែករំលែកនូវរូបភាពជាច្រើនសន្លឹកក្នុងបណ្ដាញសង្គម Facebook របស់ខ្លួនជាមួយនឹងការក្រងនៅឈុតសម័យបុរាណរួមជាមួយនឹងស្វាមីយ៉ាងស្រស់ស្អាតផងដែរជាពិសេសទៅទៀតនោះអ្នកនាងគីមអេណាកំពុងតែពោពោះកូនប្រុសទៀតផង សូមជម្រាបផងដែរថានេះគឺជាឈុតនាងធីរេវតីបុត្រីស្ដេចនាគនិងឈុតចាក្សត្រាពជុងនាគឈុតនាងនាគឬក៏ព្រះនាងធីរេវតីជាព្រះមហេសីរបស់ព្រះថោងនៅឆ្នាំ265មុនគ្រិស្តសករាជបើតាមរាជាចវងសាវតារបស់ខ្មែរព្រះនាងគឺជាបុត្រីស្ដេចពជុងនាគដែលកាលនោះប្រទេសជាមួយនឹងព្រះថោងនៅលើកោះគោកធ្លក ដោយអ្វីដែលទស្សនិកជនបានជ្រាបរៀបរាប់មកហើយថាអ្នកនាងគីមអេណាគឺជាអតីតបវរកញ្ញា Miss University កាលពីឆ្នាំ 2016 ហើយរុកនាងក៏បានតំណាងកម្ពុជាទៅចូលរួមប្រកួតនៅក្នុងប្រទេសម៉ាឡេស៊ីក្នុងកម្មវិធី Miss Cosmoworld 2018 នៅក្នុងនោះអ្នកនាងក៏មានភាពលេចធ្លោខ្លាំងតាមរយៈការបង្ហាញសមត្ថភាពទេពកោសលរបាំក្រមា ការសម្ដែងរបាំក្រមាបន្ទាប់មកក្រៅពីចាក្រៅប្រទេសអ្នកនាងក៏បានក្លាយជាគ្រូបង្វឹកនិងជាអ្នករៀបចំកម្មវិធី Miss Yellow របស់ជីស្ថានវណ្ដារដូវកាលទី1និងទី2ទៀតផងក្រៅពីអាជីពជាពិធីការនីអ្នកនាងគីមអេណាក៏ជាតារាសម្ដែងភាពយន្តអប់រំខ្លីៗរួមនឹងការថត Spot ពាណិជ្ជកម្មជាច្រើនទៀត សូមបញ្ជាក់ផងដែរថាអ្នកនាងបានចូលរួមប្រឡូកក្នុងវិស័យសិល្បៈប្រមាណជា 5 ឆ្នាំមកហើយហើយអ្នកនាងបានបញ្ចប់ថ្នាក់បរិញ្ញាបត្រផ្នែកគណនេយ្យនៅជីស្ថានវណ្ដារួចមកហើយផងដែររូបភាពជាច្រើនសន្លឹកដែលពោពេញទៅដោយស្នាមញញឹមនិងសុភមង្គលយ៉ាងកក់ក្ដៅចេញពីចិត្តរបស់គូស្វាមីភរិយាមួយគូនេះជាពិសេសទទួលបាននូវចំណងដៃកូនប្រុសភ្លោះផងដែរនោះគឺធ្វើឲ្យគ្រប់គ្នាឃើញហើយពិតជាមិនលន់មាត់សរសើរមិនបាននោះទេ ចាហើយបងងាកមកមើលសម្រស់របស់អតីតបវរកញ្ញារូបនេះវិញថ្មីត្បិតតែចាមានតែពោះចិត្តគ្រប់ខែទៅហើយប៉ុន្តែសម្រស់របស់នាងគឺនៅតែស្រស់ស្អាតដដែលចាចេះតែខ្ញុំសូមបញ្ចប់ជាមួយនឹងចាព័ត៌មានរបស់ជើងដែលតេតតងទៅនឹងតារាចាអតីតបវរកញ្ញាដែលទទួលបាននៅកូនភ្លោះដែលគាត់បានថតនៅក្នុងឈុតបុរាណចាសម័យព្រះថោងនាងនេះចាមើលទៅគឺពិតជាស្រស់ស្អាតក៏ដូចជាការរួមចំណែកលើកស្ទួយនៅចាសម្លៀកបំពាក់បុរាណវប្បធម៌ប្រពៃណីរបស